បាទសួស្តីបងប្អូនអរគ្នាបាទនេះសូមធ្វើវីដេអូបន្តអំពីវិកលទាំង12ការរបស់សង្ឃឃ្លេសបាទអញ្ចឹងយើងចូលដល់ទី3ធំបាទអស់12ដល់ជាមកដល់ទី3បាទអញ្ចឹងយើងនិយាយអំពី present participle បច្ចុប្បន្នកាលបរិបូរណ៍បាទអញ្ចឹងវាមាន3ទម្រង់ដូចគ្នាបាទទី1គឺ positive structure ទម្រង់ស្របទម្រង់គឺមាន subject book have has មក verb 3 verb 3គឺ past participle ក្នុងទី2 negative structure ក្នុងបដិសេធមាន subject មក have has មក not មកនឹង be 3ក្នុងទី3 interrogative structure ក្នុងសំណួរ wh បាទ wh មានចំនួន7បាទមក havehas មកនឹង subject មកនឹង v3 បាទ v3 គឺ past participle ខាងក្រោមគឺនិយមន័យបាទអញ្ចឹងយើងរៀនយើងត្រូវការនិយមន័យរបស់មេរៀននីមួយៗឬនេះយើងនិយាយអំពីការយើងត្រូវដឹងនិយមន័យអំពីការជាមួយមួយបាទយើងយល់និយមន័យគឺយើងរៀនវិជ្ជាចាប់ចេះអញ្ចឹងបាទនៅវីដេអូអញ្ចឹងខ្ញុំច្បាច់តែតិចតិចទេបាទសម្រាប់ជាកលឹះបងប្អូនរៀនបន្តទៅមុខទៀតបាទអញ្ចឹងយើងចូលដល់ញោមនៃអ្នកគ្នា present perfect tense can be used to describe គេថាបច្ចុប្បន្នកាលបរិបូរណ៍ត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នា1 an action happened in the past at an unspecified time សកម្មភាពដែលកើតឡើងនៅក្នុងអតីតកាលនៅពេលវេលាមិនជាលក្ខទី2 action started in the past and continues to the present សកម្មភាពដែលបានចាប់ដើមនៅក្នុងអតីតកាលនិងបន្តមកដល់បច្ចុប្បន្នទី3 action completed in the very recent past សកម្មភាពបានបញ្ចប់នៅក្នុងអតីតកាលថ្មីៗបាទអញ្ចឹងនិយមន័យរបស់present fixed tense បច្ចុប្បន្នកាលបរិបូរណ៍គឺមានចំនួន3ចំណុចបានអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែត្រឹមនេះយើងនឹងជួបនៅវីដេអូទី4ចំណុចទី4គឺយើងនិយាយអំពី present perfect continuous tense បាទបច្ចុប្បន្នកាលបរិបូរណ៍កំពុងបន្តអញ្ចឹងសូមអរគុណសូមជម្រាបលា